អង្គុយសង្វេងមើលមេឃមើលផ្កាយហើយកាន់ចិត្តនៅនឹកទាំងនឹងស្រងបងប្អូនពូមីញូពងនាងម្ដាយតាយាយញៀនកាយសាវរីជុំគ្នាអង្គុយសម្លឹងខ្យល់បរិវេណចងចាំមិនភ្លេចនឹងនាងក្រុមគ្នាអោពេលវេលានេះដល់លំម្លែឥឡូវពេលនេះខ្ញុំត្រូវក្លៀននាងដើម្បីការងារខ្ញុំត្រូវក្លៀនឆ្ងាយជួយចាយវេលាធ្វើការប្រាំងខ្ញុំត្រូវក្លៀននាងកាយឆ្ងាយណាស់มันบ้านคืนเพียงสุตูยังนานเอากังบนทุมพชุมบันมักดอสังคมเนี่ยโยลพดักได้เมตตาจุบจุมครัวสาเอากังมนพยุงครัวสาต้นทุมจุมกนีสบา